តចាដោយកម្មទុំនេះសៃស្នេហ៍យើងខំសាងមកច្រើនឆ្នាំគុំព្រះស្រាំរកកម្មពេលមានអ្នកទី3មុនគេសមុំមងលងស្នេហ៍គុំថែរយខែជូនថ្លៃទួស្រីខុសយ៉ាងណាក៏ចិនដាប្រណីសង្ឃឹមថាចរណៃអូនយល់នៃពីចិនណាតែជីវ៉ានៅក្មត់ទីត្រានត្រាមុនពេលសំនួនល្អមុំមុំនងមិននៅចិនតែក្រោយសំវោមិនតាំងចិនមិនឲ្យជុំឡើងព្រោះអ្វីដែលអូនសានគឺបំពេញបងហើយតានត្រោយគ្មានទៀនឡើយពាក្យថាស្នេហ៍ដោយគ្រាមុនពេលនាងខំពេលដើមចិនមុំសើមរូបគ្មានអូនព្រោះអ្វីដែលស្មូនចងជាចំណងឬទីរុំជុំដាតួកំសុំសុំកំចិនបងទុំបើគេដល់ក្រុមក្រងឲ្យមានស្មូនឬគេចុំណាអូនអើយលាហើយក្រោយពេលបងសុំក្រោយពេល